បាទតូរ៉េសស្រុកខ្មែរមកដល់ហើយបាទលេខ9តូរ៉េសបាទមានទទួលការគ្រប់គ្រងជាច្រើនបាទតូរ៉េសតែតូរ៉េសដូចរៀងធាត់បាទឥឡូវយើងជួបបាទអូមានការគ្រប់គ្រងច្រើនណាស់អូមានលេខ8បាទកាការបស់ប្រេស៊ីលបាទលើសូតាគាត់នឹងចិត្តចូលនិវត្តន៍ហើយយ៉ាយើតូរ៉េសយ៉ាចេះសុបេស្តាយខ្មែរទៀតបាទមានប្រិយមិត្តអេស្ប៉ាញជាច្រើនបាទមកគ្រប់ត្រូលបាទក្រហមទាំងអស់បាទឃើញសង្កេតឃើញថាបាទតូរ៉េសមានការអឺគ្រប់ត្រូលយ៉ាងច្រើនបាទពីសំណាក់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសបាទបាទអូឥឡូវចាប់ផ្ដើមបាទតែមានការស្វាគមន៍គ្នាជាដំបូងបាទមានពីប្រធានក្រុមខាងក្រុមអាវខៀវគឺកាកាហើយនិងក្រុមអាវក្រហមគឺ Fernando Torres បាទគេសូមបញ្ជាក់ថាឆ្នាំនៅលេងនេះគឺថា2040បាទចាស់ចាស់អស់ហើយឥឡូវយើងចាប់ផ្ដើម kick off ចាប់ផ្ដើមអីយ៉ាកាដុំសែបញាក់ឆ្វេងញាក់ស្ដាំយកឆាបយកបាល់បានបោះងាវអូយកញាក់ឆ្វេងតូរ៉េសញាក់ឆ្វេងញាក់ស្ដាំញាក់ហើយញាក់ហើយអូតូរ៉េសញាក់អស់ហោះសុតកាច់អូអូអ្នកចាំទីថាសំណាងល្អខ្ញុំចាប់បានអីយ៉ាសុតបញ្ចូលទីបានមួយគ្រាប់ហើយបាទខាងអេស្ប៉ាញបាទអូបាទនេះគឺយ៉ាកងកែបស៊ូគីកងកែបស៊ូគីអីយ៉ាសម្ដេចទៅហើយទៅហើយទៅហើយអីយូយសម្ដេចស្រួលប៉ុន្តែมันអាចយកទទួលយកបាល់បាន7លេខ7បោះទៅឲ្យទៅឲ្យលេខ37 37បោះឲ្យលេខនេះបលេងឲ្យសម្ដេចសម្ដេចសុតហើយសុតហើយពុបអូចំហ្វូតូចង្រៃស៊ូពូជវ៉ាចាក់ចូលហើយពិតជាល្អមែនតូរ៉េសតូរ៉េសពិតជាល្អខ្លាំងណាស់បាទនេះស៊ីមួយអូសម្ដេចអសាតងអាយ៉ាញាក់ឆ្វេងញាក់ស្នាមលេខ9អាយ៉ាបានលេខ14បាល់ក៏បន្តទៅទៀតនៅខាងខាងក្រុមតូរ៉េសលេខ7អូសទៅត្រង់អូសទៅត្រង់ស្រូស្រូស្រូប៉ាសេឲ្យសម្ដេចបលេងអឺសម្ដេចមកដល់ដាក់បដោយទៅសម្ដេចញ៉ាំងអើយបលេងឲ្យសុទ្ធបច្ចេកទេសសុទ្ធសាធសុទ្ធនេះបាទគឺបច្ចេកទេសសុទ្ធសាធបាទ hat trick បាទ hat trick អាយ៉ាអូយហត់ណាស់ខានលេង4 10ឆ្នាំចេញមក4 10នាទីសិនមើលមើលអាណាទិញនីអូទីកាបាំចង់បាក់ជើងហើយយ៉ាមានអ្នកគ្រប់ត្រូលពួកនេះដូចបានម្នាក់ប្រហែលម៉ឺនណាទៅមើលទៅហើយអឺអីយ៉ូ What a fantastic ball អឺបាទចូលយកសម្ដេចអាយ៉ាកែបទុកជាម៉ាបាទអូសោមឆាយាសោមឆាយាបាទតារាក្នុងចិត្តរបស់ខ្ញុំបាទអាយ៉ាលេខ7 Figo បាទ Luis Figo Luis Figo អូធ្វើណាស់តូញាក់ឆ្វេងអត់មានអាហ៊ានចូលទេបាក់ជើងដេចចូលអូយបាក់ចាប់ណាស់បាទ Oliver Kahn អី Oliver Kahn អីក៏ពិបាកចាប់ដែរបាទ Peter Cech អីក៏មិនអាចចាប់បានដែរបាល់សម្ដេចបច្ចេកទេសអីយ៉ាទៅទៀតហើយអីយោបោះឲ្យគ្នាល្អណាស់រត់ទៅហើយរ៉ែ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 បលេងឲ្យបលេងឲ្យដាក់ទៀតហ្នឹងហើយល្អសម្ដេចអូអូក្រុមពួកនេះស៊ីភ័យតែហ្មងវ៉េអឺខ្ជិលលេងច្រើនអូបាទអូដល់គេអូអូយើងបញ្ចប់ហើយឥឡូវយើងថតរូបជុំគ្នាមួយបាទបាទទុកបិទដបទឹកស្អ៊ូបាទអឺកម្មវិធីនេះដែរអាចបន្តទៅមុខបានដោយសារតែមានការចូលរួមឧបត្ថម្ភកម្មវិធីពីស្រាបៀរកម្ពុជាបើមិនផឹកមិនបើកបមិនបុកមិនងាប់បាទពិសេសសូមអរគុណដល់ក្រុមហ៊ុនត្រីភាពនេះអារម្មណ៍នេះអារម្មណ៍បាទដែលបានកាប់ឈើយ៉ាងប្រពៃនៅក្នុងប្រទេសកម្ពុជាបាទ